ព្រះពុទ្ធសាសនាប្រដៅមនុស្សឲ្យរស់នៅជាសុខមិនមែនឲ្យកើតទុក្ខទេតែមានតួនាទីកំណត់ដឹងទុក្ខរហូតដល់ស្រាវជ្រាវរកឃើញហេតុនៃសេចក្តីទុក្ខគឺតណ្ហាដែលត្រូវលះបង់ចោលសុខព្រោះសន្តោសសុខព្រោះមានមេត្តល្អសុខព្រោះមានសទ្ធាសុខព្រោះមានសីលសុខព្រោះមានបញ្ញា សុខព្រោះមានបញ្ញាសុខព្រោះការមិនធ្វើបាបទាំងពួងសុខព្រោះប្រតិបត្តិមេត្តាបិតាបូជានគុណព្រះភិក្ខុសង្ឃសុខព្រោះបំពេញបុណ្យសន្សំបុណ្យនិងសុខព្រោះបានលះបង់នៅសេចក្តីទុក្ខជាដើមមានសីលប្រាំគឺដើម្បីរស់នៅជាសុខនិងគ្នាដោយការមិនបៀតបៀនឧបោសថសីលគឺដើម្បីបានសុខក្នុងភាពជាអិសរៈ កុំឲ្យចេះតែស្វែងរកសេចក្តីសុខនៅក្នុងការសើបសោយរបស់ខាងក្រៅនោះឯងបន្តទៀតសុខព្រោះបានទូមានចិត្តសមថៈវិបស្សនាមានពាក្យសម្ដីខ្លះយើងគិតថាស្រាលដោយអគតិរបស់យើងប៉ុន្តែវាធ្ងន់ណាស់សម្រាប់អ្នកដទៃបានថានិយាយអ្វីត្រូវគិត ត្រូវពិចារណាមនុស្សក្នុងពិភពលោកបែកបាក់ឆ្លោះវិវាទគ្នាដោយសារពាក្យសម្ដីក្រៃលែងណាស់ដូច្នេះហើយទើបព្រះធម៌រំលឹកថាអ្នកមានប្រាជ្ញាត្រូវចេះធ្វើថ្លង់ធ្វើគួរខ្លះទៅមានមនុស្សខ្លះរវល់ការងារខ្លួនឯងធ្វើមិនអស់កិលេសពេញខ្លួនប៉ុន្តែ នៅចូលចិត្តរវល់ខ្វល់រឿងអ្នកដទៃយករឿងគេមកវិនិច្ឆ័យធ្វើដោយព្រះអរហន្តសង្គីយនីព្រះត្រៃបិដកអញ្ចឹងដែលគ្រប់អង្គទាំងនោះមានកិច្ចរបស់ខ្លួនបានធ្វើរួចហើយព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ឲ្យសត្វលោកពិចារណាខ្លួនឯងនៅអ្វីដែលធ្វើហើយនិងអ្វីដែលមិនទាន់បានធ្វើ សម្រាប់អ្នកចេះដឹងជាបណ្ឌិតថែរក្សាចិត្តរបស់ខ្លួនមិនប្រទុះគ្រប់រឿងទាំងអស់ធ្វើបញ្ហាផ្សេងផ្សេងឲ្យជាមេរៀនចម្រើនបញ្ញាសុខព្រោះអ្វីសម្រាប់អ្នកក្រឆ្លើយថាបើមានប្រាក់ខ្ញុំនឹងបានសុខដល់អ្នកសួរអ្នកមានប្រាក់ច្រើនចាំដល់ពេលខ្ញុំទំនេរសួរអ្នក ពីការសួរអ្នកឈឺសួរអ្នកជាសួរអ្នកស្រែចំការសួរអ្នកក្រុងនិងសួរខ្លួនឯងសួរច្រើនក្រុមឆ្លើយច្រើនបែបបើខ្ញុំមានបើខ្ញុំបានចាំពេលនេះចាំពេលនោះតាមពិតប្រសិនបើអ្វីៗបានដូចប្រាថ្នាក៏មុខតែប្រែប្រួលតាមពេលវេលា គឺជាអ្នកមិនមានសេចក្តីសុខដដែលយើងមកពិចារណាខ្លួនយើងទោះជាមានអ្វីច្រើនប៉ុណ្ណាឬថាមិនមានទេប៉ុន្តែនៅក្នុងថ្ងៃនេះយើងនៅមានខ្យល់ដង្ហើមគឺជាថ្ងៃដែលសំខាន់បំផុតតថែមកយើងមានបានច្រើនច្រើន បើយើងអស់ខ្យល់ដង្ហើមទៅហើយនោះតែយើងបានសុខជាមួយនឹងអ្វីទៅដូច្នេះថ្ងៃណាក៏អត់សំខាន់ដែរបើមិនមានជីវិតទេនោះគឺមានតែថ្ងៃនេះឯងដែលយើងត្រូវគិតល្អនិយាយល្អធ្វើល្អដល់ខ្លួនឯងនិងអ្នកដែលយើងស្រឡាញ់ព្រមទាំងអ្នកដែលស្រឡាញ់យើងទាំងអស់នោះផង ត្រូវចាំថាអ្វីដែលយើងត្រូវការសំខាន់បំផុតគឺជីវិតអ្វីដែលតីទោះជាយើងមិនមានប្រាក់ច្រើនមិនមានរូបស្អាតមិនមានឋានៈមិនធំដុំក៏ដោយមិនមែនថាយើងមិនមានសេចក្តីសុខនោះឡើយ